ពួកប៉ាតោយើងខ្ញុំនេះពួករស់នៅក្នុងប្រទេសកាណាដាយើងខ្ញុំនេះតែ48ថ្ងៃទៀតទេនឹងបានទៅប្រទេសទី4វៀតណាមសៃហ្គនហូជីមិញស៊ីធីនៅក្បែរក្លៀករបស់សាធារណរដ្ឋប្រជាមានិតកម្ពុជានៅជិតបកោយសាធារណរដ្ឋប្រជាមានិតកម្ពុជានៅតែជាសាធារណរដ្ឋប្រជានិតប្រជាមានិតកម្ពុជាដដែលតកូនតចៅ7សម្ដានអត់មានបាត់បង់ទៅណាទេពួកប៉តុយើងខ្ញុំនេះគឺជាពួកអ្នកស្នេហាជាតិពិតពិតហើយបានវិលត្រឡប់ទៅសាធារណរដ្ឋប្រជាមានិតកម្ពុជារបស់យើងវិញយ៉ាងញឹកញាប់3ដងក្នុងមួយឆ្នាំទៅយកចំនួន3ដងក្នុងមួយឆ្នាំលើសពួកមនុស្សសាមញ្ញលើសពួកមនុស្សធម្មតា